នេះបងនៅកង្ហវកបងនៅខ្លាំងបងស្រុកណាដែរអើបងនៅស្រុកណាដែរ YouTube យូថៃតាន់នៅជុអើមាន YouTube ធ្វើកថមទេតើហ៎ OK I love you mọi người yeah មីកដាំថ្ងៃសុខសប្បាយសុខសប្បាយសុខសប្បាយអឺអោនៅខ្លែងចាញ់ខ្ញុំតាប់ខ្លែងខ្ញុំនៅជើជើ Hello អូអត់កថមណាជីយោជីយោអង្គឋានតេនហែមហែមហែមហើយហែមហើយមើលដំងាងជីយោជីយោអង្គឋានតេនមកហើយមីកភឿនជីយោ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 អង្គឋានតេនមកហើយយោ មាននមស្ការព្រះរត អេ មាមានសិលចម្រើនព្រះរតនិងសម្ដែងព្រះធម៌ទេសនាថ្ងៃអាទិត្យ12រោចខែអាសាឍឆ្នាំបានសពសាស្ត្រពុទ្ធសករាជ2569ត្រង់នៅថ្ងៃទី19ខែតុលាឆ្នាំ2025ម៉ោង8:30នាទីជួបជុំពុទ្ធបរិស័ទការប្រថៃ ខ្ញុំតិចខ្ញុំតិចខ្ញុំតិច និងសម្ដែងព្រះធម៌ មកមានដាច់ណាបើដាច់ខ្ញុំហាយមនុស្សមកហើយទៅបាវតិនយួយ លំហាអានកតុនទាន អឺគីយោ ចំពោះព្រះសង្ឃទៅរកធ្វើកិច្ចក្រោយធម៌អនុមោទនីម៉ោង11:00នាទីវេផតប្រគេព្រះសង្ឃតាមបានស្គាល់ប្រទេសបុណ្យកុសលជាកិច្ចសម្រាប់ផងសូមអនុមោទនី សាធុសាធុខ្ញុំបាទក៏សូមស្វាគមន៍ចំពោះទៅដល់បងប្អូនដែលអំពីតំអាងក៏បានហែហោមនាំដោយការប្រាក់ដោយរបានស្រស់ស្អាតនៅក្នុងពេលក៏មានត្រីស្លោស្បៃត្រីជីវរហែលមកជួលរួមបិណ្ឌកឋិនទានវត្តស្រីសវណ្ណវង្សាក៏ហេតុនេះហើយខ្ញុំបាទក៏សូមស្វាគមន៍ចំពោះទៅដល់កម្មការនៅក្រុមតំអាងយើងទាំងមូលក៏បានសទ្ធាជ្រះថ្លាបាននាំយកចិត្តទុកបច្ច័យមកបំពេញបង្ការកុសលនៅបិណ្ឌកឋិនទាន ជីយោ ដូចជាមានម្ចាស់អង្គកឋិនទានបងតាំងហាវក៏បានមានដ៏សទ្ធាជ្រះថ្លាក៏បានជាមានដង្ហែនៅអង្គកឋិនទានមួយដែលបានចូលរួមមកកាន់នៅវត្តសិរីសវណ្ណៈវង្សាគូយ៉ាវបញ្យើងក៏បងបដោសទ្ធាជ្រះថ្លាសូមបងអញ្ជើញអនុមោទនា សាធុ។